កម្ពុជានឹងមានរោងចក្រដំឡើងរថយន្តអគ្គិសនីដំបូងគេនឹងត្រូវបានបើកការដ្ឋានសាងសង់ហើយបងប្អូនជាទីគោរពរាប់អានចំពោះរោងចក្រផលិតនិងក៏ដូចជាដំឡើងរថយន្តធុនធំដែលជាប្រភេទរថយន្តអគ្គិសនីដែលមិនធ្លាប់មានពីមុនមកនឹងត្រូវបានកើតមានឡើងនៅក្នុងពេលខាងមុខនេះដែលស្ថិតនៅក្នុងខេត្តពោធិ៍សាត់ចំពោះករណីដែលប្រទេសកម្ពុជានៅក្នុងពេលបច្ចុប្បន្នកំពុងតែទទួលបានការវិនិយោគជាបន្តបន្ទាប់ពីក្រុមហ៊ុនធំធំមកពីក្រៅប្រទេសដើម្បីដំឡើងរថយន្តគ្រប់ប្រភេទឥឡូវនេះយើងក៏មានរោងចក្រដំឡើងរថយន្តប្រភេទធុនធំមួយទៀតដែលជាប្រភេទប្រើប្រាស់នៅប្រព័ន្ធអេឡិចត្រូនិកជាពិសេសរោងចក្រដំឡើងរថយន្តអគ្គិសនីដំបងគេដែលមិនធ្លាប់មានពីមុនមកសម្រាប់កម្ពុជានឹងត្រូវបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី18ខែសីហាឆ្នាំ2024ដែលរថយន្តប្រភេទដឹកទំនិញធុនធំរបស់ក្រុមហ៊ុន Zoo Motor Cambodia Co Ltd នៅលើផ្ទៃដីអភិវឌ្ឍប្រមាណជាជាង10ហិកតានៅក្នុងតំបន់សេដ្ឋកិច្ចពិសេសក្រគរស្ថិតនៅក្នុងភូមិសាវ័នឃុំស្នាអន្សាស្រុកក្រគរនៃខេត្តពោធិ៍សាត់ពិធីនៃការបើកការដ្ឋាននេះនឹងធ្វើឡើងក្រោមអធិបតីភាពរបស់អាយអដាមកែវរតនារដ្ឋមន្ត្រីក្រសួងរាយនឹងធម្មពលនិងជាប្រធានក្រុមការងាររីរដ្ឋាភិបាលចុះជួយមូលដ្ឋានខេត្តពោធិ៍សាត់យ៉ាងណាមិញអាយអដាមបានឲ្យដឹងថានេះគឺជារោងចក្រដំឡើងរថយន្តអគ្គិសនីលើកទី1របស់កម្ពុជាដែលមានសមត្ថភាពផលិតរថយន្តរហូតដល់3000គ្រឿងសម្រាប់ធ្វើការនាំចេញនិងផ្គត់ផ្គង់នៅក្នុងស្រុកហើយនេះក៏វាមិនមែនជារោងចក្រចុងក្រោយនោះដែរកម្ពុជានៅមានរោងចក្រដំឡើងរថយន្តអគ្គិសនីប្រភេទម៉ូតូអគ្គិសនីនិងម៉ូទ័រនិងក៏ដូចជាកង់អគ្គិសនីជាមួយនឹងបន្ទាប់មកទៀតនៅលើទឹកដីកម្ពុជានឹងមានច្រើនប្រភេទទៀតមួយនឹងគ្នានេះផងដែរអាយអដាមកែវរតនាលោកបានថ្លែងអំណរអគុណរបស់ក្រុមហ៊ុន Zoo Motor និងដែលបានសម្រេចជ្រើសរើសយកកម្ពុជាធ្វើជាការវិនិយោគមុនគេនៅក្នុងតំបន់អាស៊ាននិងក៏ដូចជាជ្រើសរើសយកខេត្តពោធិ៍សាត់សម្រាប់ជាទីតាំងនិងសម្រាប់ដំឡើងរថយន្តប្រភេទអគ្គិសនីនេះផងដែររហូតមកទល់នឹងពេលបច្ចុប្បន្នតំណាងក្រុមហ៊ុន Zoo Motor Cambodia បានបញ្ជាក់ទៀតថាយើងជឿជាក់ថាក្រមការអភិវឌ្ឍឥតឈប់ឈរនៃហេដ្ឋារចនាសម្ព័ន្ធគ្រប់វិស័យនឹងសម្រាប់ផលិតភាពកម្មនិងក៏ដូចជាការខិតខំបន្តពង្រឹងជំហរណែនាំរបស់ខ្លួននៅលើវិស័យផលិតភាពកម្មនៅក្នុងតំបន់នៅក្នុងរយៈពេលខ្លីខាងមុខនេះកម្ពុជាអាចនឹងកែប្រែការដឹកជញ្ជូននិងបែបប្រពៃណីមកដឹកជញ្ជូនដោយធម្មពលបែបបៃតងយ៉ាងពេញលេញជាតំណាងជាសំណាងបំផុតដែលក្រុមហ៊ុនយើងគឺបានកាន់កាប់នឹងមកដល់ប្រទេសកម្ពុជានៅក្នុងពេលវេលាដ៏ស័ក្តិសមនេះហើយត្រៀមខ្លួនរួចជាស្រេចនៅក្នុងការចូលរួមអភិវឌ្ឍនៅលើវិស័យធម្មពលស្អាតជាមួយនឹងកម្ពុជាយ៉ាងពិតប្រាកដសូមបញ្ជាក់ជូនផងដែរថាក្រុមហ៊ុន Zoo Motor Co Ltd គឺជាក្រុមហ៊ុនផលិតរថយន្តបែបពាណិជ្ជកម្មធម្មពលចំនួនក្រោយរបស់ប្រទេសជប៉ុនចិនហើយជាក្រុមហ៊ុនផលិតចែកចាយនៅរថយន្តដឹកទំនិញពាណិជ្ជកម្មដែលមិនបញ្ចេញឧស្ម័ននិងត្រូវបានរចនាថានឹងផលិតនៅតំបន់អាស៊ីជាមួយនឹងខ្សែចង្វាក់ផលិតកម្មផ្គត់ផ្គង់ជាសកលដែលហៅថា ZM Track ឬក៏បានក្លាយទៅជាម៉ាកមួយដែលមានឈ្មោះជាហោ Zoo Motor នៅប៉ៃអឺរ៉ុបនិងក៏ដូចជានៅអាមេរិកខាងជើងផងដែរសូមជម្រាបផងដែរថាថ្មីៗនេះក្រុមហ៊ុនចិន BYD និងក៏មានគម្រោងបើករោងចក្រ
ដំឡើងរថយន្តអគ្គិសនីនៅកម្ពុជាដែរដែលអាចនឹងមានសមត្ថភាពដំឡើងរថយន្តចំនួន 20,000 គ្រឿងនៅក្នុងមួយឆ្នាំសម្រាប់ការផ្គត់ផ្គង់នៅទីផ្សារក្នុងស្រុកនិងនាំចេញទៅផ្នែកក្រៅប្រទេសនិងអន្តរជាតិជាដើមដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like